ចានេះគឺជាផ្កាទន្ទ្រាំងខែដល់អំពមីងចាភាសាឃើញវាល្អពេកដោះនៅតាមជញ្ជាំងលបងផ្ទះតែអញ្ចឹងទៅក៏បេះវាទុកហាលឲ្យស្ងួតទុកឆុងជាមួយនឹងទឹកក្តៅចាធ្វើជាតែញ៉ាំណាហើយហ្នឹងគឺវាជំនួយទៅដល់បេះដូងបំបត្តិអាការៈគ្រុនក្តៅហើយក៏វាជំនួយកម្លាំងផងដែរចាហើយនេះគឺជាផ្កាដែលនាងខ្ញុំបានបេះស្អាតរួចរាល់ណាចាឃើញផ្លែក្រូចឆ្មានៅចុងមីវាថាចង់បានលង្ខ្វាកឯណាអំពមីងចាហើយឥឡូវនឹងបេះខ្លួនឯងហ្នឹងក៏បេះវាមិនបានបងថ្លៃក៏គាត់មកជួយបេះទៀតហើយមិនដឹងថាពួកគាត់នឹងបេះបានប៉ុន្មានគ្រាប់ឲ្យទេសង្ស័យត្រូវបេះខ្លួនឯងវិញដដែលហើយមើលទៅណានឹងតកូនមកចង់ញ៉ាំត្រីស្រែតាមបែបធម្មជាតិដល់ពុកក៏គាត់ទៅបងនៅក្នុងដងខាងក្រោយផ្ទះចិញ្ចឹមតាមបែបធម្មជាតិហ្នឹងឥឡូវបានដាក់ជៀននៅអំពូមីងចាដំបងខ្ញុំស្មានតែម៉ែខ្ញុំកាន់ជាប់ជីកយកទៅណាជីកក្តាមអីតាមពិតទៅគាត់មកជីកខ្ញីសោះនេះអំពូមីងចាខ្ញីរបស់គាត់គឺដាំនៅក្នុងបាវហើយដោយសារតែដីហ្នឹងវាអត់សូវសុះដល់ពេលអញ្ចឹងវាហាប់ណែនណាហើយធ្វើឲ្យខ្ញីហ្នឹងអត់សូវចុះល្អធំអីទេអំពូមីងចាប៉ុន្តែខ្ញីរបស់គាត់ហ្នឹងគឺថាចាស់ល្អខ្លាំងមែនតើហើយឈ្ងុយឆ្ងាញ់មាំមកអំពូមីងហើយយូរពើបមាត់ម្ដងនិយាយពីថាឆ្ងាញ់ឆ្ងាញ់មើលតែមាត់ម៉ែខ្ញុំហូបក៏ដឹងតែឆ្ងាញ់ប៉ុណ្ណារាល់ថ្ងៃបានបងស្រីពិការហ្នឹងគាត់ដាំបាយដាំទឹកឲ្យពុកម៉ែហូបអំពូមីងចាហើយនេះក្រុមមេតបចាមេតបខ្មៅណាអំពូមីងចង់បានអាចកំងបាននេះចំណៃជ្រូកចំណៃមន់ទាចាអំពូមីងស្មាននឹងពិសាបាយហើយនៅបើថានៅទេរងចាំពិសាជាមួយខ្ញុំទាំងអស់គ្នាសិនពិសាឥឡូវខ្ញុំកំពុងតែកណ្ដាលត្រីញ៉ាំជាមួយនឹងផ្អកល្ហុងថ្ងៃចុងក្រោយអំពូមីងចាអាំងទាកាប៉ាញ៉ាំអំពូមីងសប្បាយហើយនៅបើមិនថាមិនតាន់ទេតោះចូលរួមជាមួយនាងខ្ញុំទាំងអស់គ្នាហើយអ្នកដែលប្រឡាក់សាច់អាំងហ្នឹងគឺបងស្រីរបស់នាងខ្ញុំបងស្រីទី3ចាហើយនេះគឺជាបងស្រីទី5ចានេះឲ្យតែឃើញទាញកាមេរ៉ាថតងាកមុខចេញអត់ឲ្យថតទេអំពូមីងហើយអ្វីហ្នឹងម៉ែគាត់ថាចេះអំពូមីងកុំថតមីអូនអាក្រក់មើលណាអស់ហើយនៅមកថតទៀតរៀបនឹងបង្ហើយកិច្ចទៅហើយឥឡូវបងស្រីហ្នឹងគាត់ទៅទិញមកថែមទៀតមានអីឥឡូវសុំមកគ្រាប់សិនអំពូមីងតោះហូបជាមួយខ្ញុំទាំងអស់គ្នាខ្ញុំឯណាទៅជាអ្នកញ៉ាំគ្រឿងសមុទ្រគ្រាប់ពីរគ្រាប់ហ្នឹងច្រើនពេកផងចាហើយឥឡូវបងស្រីគាត់ថាចេះហូបទៅអូនហូបឲ្យច្រើនទៅហូបឲ្យខ្លាំងទៅមកលើក្រោយបងធ្វើឲ្យហូបទៀតនៅពេលដែលត្រឡប់មកដល់ភ្នំពេញវិញក៏អស់បបរអឌីវ៉ាញ៉ាំអញ្ចឹងទេនាងខ្ញុំក៏រៀបចំបន្លែមួយចំនួនសម្រាប់ធ្វើបបរអឌីវ៉ាញ៉ាំចំពោះផ្នែកបន្លែសាច់សុទ្ធគឺមានដូចនៅក្នុងវីដេអូដែលបង្ហាញជូនអំពូមីងមើលអញ្ចឹងហើយឥឡូវនេះបបរនាងខ្ញុំក៏បានឆ្អិនរួចរាល់ផងដែរចាបន្ទាប់ពីបបរអឌីវ៉ាត្រជាក់ហើយនាងខ្ញុំក៏យកទៅក្លុកក្នុងម៉ាស៊ីនទឹកក្លុកឲ្យម៉ត់បន្ទាប់មកក៏យកមកដាក់ដាំវាឲ្យពុះម្ដងទៀតជាការស្រេចអំពូមីងចាតំណង